ហើយដល់ផ្លៃជីរ៉េម 8GP 50.6G មានការធានាសម្រាប់បងប្អូនដែលចង់បានការបញ្ចុះថ្លៃមានការធានាជូនបងប្អូនសម្រាប់ការថែមជូនដំឡំសាក 1 សេតម៉ាស៊ីននេះមានការធានាជូនបងប្អូនសម្រាប់ដំឡំសាក 0965នៅខេត្ត បាត់ដំបង ជួបសារណាស់ផ្ទះ 2 ល្វែងនៅថ្ងៃទី 10 ខែដំនេះហើយសម្ពោធទីផ្លូវការបងប្អូនទាំងអស់គ្នាកុំភ្លេចចូលរួមសហការជាមួយនឹងការបញ្ចុះតម្លៃនៅហាងម៉ាញ់នេតិកបាត់ដំបង សារណាត់ដែលមានលេខទូរស័ព្ទ 0965ករេ 8ដោយ 40.9 ពីម៉ាញ់នេតិកមានការបញ្ចុះតម្លៃមានប្រូម៉ូសិនជូនបងប្អូនអស់គ្នាជាមួយនឹងការថែមជូននៅដំសាក 6 skin zone នឹងមានការធានាជូនបងប្អូនរយៈពេល 1 ខែពេញជួបគ្នានៅវីដេអូក្រោយទៀត